ជូនចំពោះបងអូននារីគ្រប់គ្នាដែលកំពុងតែស្វែងរកប្រភេទ knee pad ដែលមានទម្រង់កលបែបនេះអ្នកតគ្នាលើយើងមានចូលឯម៉ូតនេះហាសម្រាប់បងអូនដែលអត់សូវមានដើមទ្រង់អីទេអ្នកតគ្នាអាចយកមកម៉ូតនេះបានព្រោះសារម៉ូតនេះគេធ្វើមកលក្ខណៈថាកលខ្លាំងចង់បងអូនដែលចង់បានប្រភេទកលអាចយកមកម៉ូតនេះបានម៉ូតនេះមិនធំតែស្អាតទេអ្នកតគ្នាគេថាកលបែន30ទៅ40%បងបងម៉ូតនេះបងបងដែលអត់សូវមានធុងមានធុងល្មមមុំអីអ្នកតគ្នាយកភពម៉ូតនេះទៅគេថាកលឃើញស្អាតភ្លាមភ្លាមហ្មងនេះនេះ pad មួយម៉ូតនេះអ្នកតគ្នាខ្ញុំទៅសៅអ្នកធ្វើហ្មងគេថាគេគិតគូរបានដល់មែនតែនគេមានថែមខ្សែដៃថ្លាឲ្យមួយទៀតតាមពិត ED pad នោះគេថាវាស្អិតល្អខ្លាំងមែនតែនបងអូនប៉ុន្តែគេនៅតែថែមខ្សែដៃថ្លានេះដើម្បីឲ្យបងបងការពារបំរុងមួយទៀតប្រភេទខ្សែដៃថ្លានេះបងអូនចែបងអូនអាចប្រើបានពីរប្រភេទតាក់ទៅក្រោយខ្នងក៏បានហើយចង់ដាក់ដៃក៏បានដែរទៅគេមានជំរឿឲ្យយើងដាក់បានដល់2ម៉ូតម៉ូតនេះគឺថាខ្ញុំ recommend ឲ្យបងបងប្រើមែនតែនព្រោះដោយសារបងអូនដែលអត់សូវមានធុងអីគេថាលើកធុងឃើញស្អាតខ្លំមែនតែនមួយតាម3500ណាបងបងតម្លៃគេឡើងធូរ។